បុរាណមកលោកមិនដែលភ្លេចទេកាលណារៀបចំគ្រួសារសាមគ្គ ទីមួយប្រកបទៅដោយសេរីសួស្តីជ័យមង្គលចូលផានចម្រើនមានដល់លោកហូធីរានិងលោកស្រីលីស្រីពៅកូនស្រីដែលមាននាមថាធីរារចនាកូនប្រុសដែលមាន នៅតាមនៅភូមិលោកធរណីស្ដេចក្រុងពលីសូមលោកយាងនឹងអញ្ជើញមកប្រសិទ្ធិពលីការប្រោះប្រពទានពរឲ្យលោកតាលោកបានអញ្ជើញមកដើម្បីរៀបចំមេត្តាបិតាចដូនជាតាកុមារញាតិកាទាំង7សតា បាទចឹងយើងខ្ញុំបានថ្វាយជ័យមានមានពុទ្ធពុទ្ធតាអូសពោសបា ធម្មអារិកាតាវតសាទសិទ្ធិមាននឹងមានអ្នករតីបរណមិតវសវរានមានអស់លោកប្រុសលោកស្រីនៅក្នុងតតេយេតាំងកតាំងសុវិតាំងតិណាំងបញ្ញកម្លាំងយាយេចតាតនជ ចេដងអង្គបន្លែត្រីសត្វ នំហើយជន់មើលជន់បញ្ចប់ពីផ្លែឈើព ជើញ ជាង ចុះបងប្អូន រ យើង ចនាក្បក លោកតាជាងមើលនេះសិនណាចាំម្ចាស់គេឲ្យអីចាំយើងយកនោះបាទឲ្យជាមួយបាទនោះឲ្យជាងនោះមួយជាងកំពុងមួយទៅ កាងាយមានពេជ្រ មកមកយកលៀប ឆ្